ទឹកកំពុងហូរដើរទទូឆាត់កាត់ផ្លូវត្រូវទឹកហូរគួចទម្លាក់ចូលទៅប្រឡាយទើបទៅរកឃើញនៅព្រឹកនេះបងប្អូនជាទីគោរពរាប់អាននៅពេលថ្មីថ្មីនេះពាក់ព័ន្ធជាមួយនឹងនារីម្នាក់ដែលទឹកកំពុងហូរមេភ្លៀងរិចរិចគាត់បានទទូឆាត់ដើរកាត់ផ្លូវហើយនៅពេលដែលទឹកកំពុងតែហូរកាត់នៅលើផ្លូវនៃក្រុងព្រះសីហនុធ្វើឲ្យហូរគួចយកទាំងមនុស្សទៅបាត់ប៉ុន្តែនៅក្នុងថ្ងៃនេះព្រឹកនេះ គឺត្រូវបានរោគជន់រងគ្រោះឃើញហើយជន់រងគ្រោះបានបាត់បង់ជីវិតបន្ទាប់ពីទឹកហូរគួចយកទៅតាមទឹកហើយបាននៅឆ្ងាយពីក្រុងព្រះសីហនុនៅមាត់ប្រឡាយមួយកន្លែងដែលបង្កឲ្យមានករណីភញាក់ផ្អើលយ៉ាងខ្លាំងនៅពេលដែលក្រុមអាជ្ញាធរបានខិតខំប្រឹងប្រែងរុករកជាចុងក្រោយទៅរោគទម្រាំនឹងឃើញប៉ុន្តែអ្វីដែលសំខាន់នោះគឺមនុស្សបានបាត់បង់ជីវិតទាំងគួរឲ្យសោកស្ដាយបំផុត ដូចជាអ្នកកម្ពុជាប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយសាប់ស្ក្រាយនឹងឡាយកាលពីល្ងាចថ្ងៃទី21ខែសីហាឆ្នាំ2066វិលៀមម៉ង17និងសូនសូននាទីនៅក្រុងព្រះសីហនុខេត្តព្រះសីហនុមានភ្លៀងធ្លាក់យ៉ាងខ្លាំងបណ្ដាលឲ្យមានលិចក្រុងព្រះសីហនុតាមបណ្ដោតំបន់ទំនាបមួយចំនួននៅក្នុងភូមិសាសង្កាត់លេខ4ដែលសម្បូរទៅដោយអូប្រឡាយ នឹងមនុស្សជាច្រើនអ្នកត្រូវបានឡើងទៅលើខ្ពស់ខ្ពួរហើយចំពោះមន្ត្រីនគរបាលខេត្តព្រះសីហនុលោកបានឲ្យដឹងថានៅក្នុងករណីគ្រោះធម្មជាតិនោះមានឧបរវហេតុកើតមានឡើងចំនួន2ករណីបណ្ដាលឲ្យមនុស្សបាត់បង់ជីវិតនិងរងរបួសស្រាលម្នាក់កើតនៅកន្លែងផ្សេងៗគ្នាករណីទី1ប្រជាពលរដ្ឋជិះម៉ូតូកាត់ទឹក ធ្វើឲ្យទឹកគួចហូរទៅតាមប្រឡាយទាំងម៉ូតូទាំងមនុស្សតែត្រូវបានជួយសង្គ្រោះតាន់ពេលវេលានៅក្នុងសង្កាត់លេខ1ក្រុងព្រះសីហនុខេត្តព្រះសីហនុករណីទី2ប្រជាពលរដ្ឋម្នាក់ភេទស្រីអាយុចន្លោះចាប់ពី40 5ឆ្នាំឡើងបានដើរទទូឆាត់ដើរកាត់ផ្លូវត្រូវបានទឹកហូរគួចធ្លាក់ចូលទៅក្នុងប្រឡាយបាត់ស្រមោលរហូតមកដល់ម៉ោង10 និងប្រាំនាទីព្រឹកថ្ងៃទី23ខែសីហាឆ្នាំ2061ទើបរកឃើញជនរងគ្រោះបានបាត់បង់ជីវិតទៅហើយបន្ទាប់ពីរករកឃើញនៅក្នុងម្ដងភូមិសាស្ត្រស្ពានអាចមឹកនៅក្នុងសង្កាត់លេខ4ក្រុងព្រះសីហនុខេត្តព្រះសីហនុជាមួយនឹងគ្នានេះផងដែរលោកឧត្តមសេនីយ៍តូជួនអរិនស្នងការនគរបាលខេត្តព្រះសីហនុលោកបានដាក់ចេញនៅបទបញ្ជា សូមឲ្យលោកស្រីស្នងការរងលោកនាយកការិយាល័យជំនាញនិងលោកអធិការដ្ឋានក្រុងព្រះសីហនុសូមត្រៀមកម្លាំងមធ្យោបាយសម្ភារៈដើម្បីចុះជួយនៅក្នុងភូមិសាសនិងភូមិសាសនិងប្រជាពលរដ្ឋដោយបដូរវេនគ្នា24ម៉ោងលើ24ម៉ោងនៅចំណុចខ្ពស់ជាពិសេសជំនអ្នកជំនាញផ្នែកទឹកចុះរត់បន្តឹងណែនាំតាមឆ្នេរតាម ផែក៏នានាសំខាន់នៅក្នុងតំបន់មួយចំនួននិងត្រូវតែបញ្យលបងប្អូនប្រជានេសាទយើងឲ្យមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ពីព្រោះថាខ្លាចមានឧបរវហេតុកើតមានឡើងដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និងLike